ថ្ងៃនេះជាថ្ងៃសុក្រ12រោចខែអាសត់ឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2023ផ្លេចខ្លួនផ្លេចខ្លួនដល់ថ្ងៃចោលសម្រាមទៀតហើយហើយនៅស្រុកជប៉ុននេះការចោលសម្រាមគឺមានតាមថ្ងៃគឺចោលសម្រាមក្នុងមួយសប្តាហ៍ហ្នឹងគឺយើងចោលបានតែ4ថ្ងៃទេថ្ងៃដែលយើងអត់ចោលសម្រាមបានគឺថ្ងៃសៅរ៍អាទិត្យហើយនិងថ្ងៃពុធអញ្ចឹងក្នុងមួយអាទិត្យយើងអាចចោលបាន4ថ្ងៃគឺចោលបានថ្ងៃច័ន្ទអង្គារពហស្បតិ៍ហើយនិងសប្តាហ៍ចោលបាន4ថ្ងៃហើយ4ថ្ងៃហ្នឹងគឺសម្រាមដែលយើងយកទៅចោលគឺផ្សេងផ្សេងគ្នាយើងអត់អាចចោលសរុបគ្នាបានទេមានន័យថាក្នុង4ថ្ងៃហ្នឹងយើងអាចចោលសម្រាមបានប៉ុន្តែវាមានតាមថ្ងៃថ្ងៃសុក្រហ្នឹងចោលសម្រាមផ្សេងហើយថ្ងៃពហស្បតិ៍ហ្នឹងចោលសម្រាមផ្សឹងអញ្ចឹងទៅផ្សេងផ្សេងគ្នាហើយសម្រាមដែលយើងត្រូវយកទៅចោលហ្នឹងមិនមែនចេះតែយកទៅដល់ចាក់ឈូឈូនៅកន្លែងចោលសម្រាមហ្នឹងទេអត់ទេគឺយើងត្រូវវិចខ្ចប់ឲ្យបានល្អពិសេសសម្រាមដែលជាសម្រាមសើមសម្រាមសើមបើមានទឹកអលិអលៈអីហ្នឹងគេឲ្យយើងសម្រិតទឹកចេញសម្រិតទឹកចេញឲ្យស្អាតហើយដាក់ចូលថង់ហើយចងមាត់ឲ្យជិតបានយើងយកទៅចោលអត់ឲ្យស្រក់អលិអលៈអីនៅកន្លែងចោលសម្រាមទេពីព្រោះកាលណាប៉ះសិនបើមានទឹកហូរកក្លេកកក្លាក់អញ្ចឹងទៅវាធ្វើឲ្យកន្លែងចោលសម្រាមហ្នឹងវាអត់ល្អវាមានក្លិនអត់ល្អវាខ្លាយទៅជាជ្រាំជាទូទៅតាមដែលខ្ញុំគណៈអាត្មាភាពបានមកដល់ស្រុកជប៉ុននេះពីរដងទាំងនឹងហើយគឺថាតាមការសង្កេតមើលហ្នឹងគឺកន្លែងចោលសម្រាមហ្នឹងអត់មានធំក្លិនទេគឺកន្លែងហ្នឹងស្ងួតហើយស្អាតគេរៀបចំស្អាតអត់មាននិយាយរួមអត់មានតទឹកអត់មានសើមជោកអីកក្លេកក្លាក់ឲ្យរុយរោមអីអត់ទេអត់មានទេហើយកន្លែងខ្លះហ្នឹងរហូតដល់មានដាំផ្កាទៀតអសងខាងកន្លែងចោលសម្រាមហ្នឹងដូចវីដេអូមុនខ្ញុំគណៈអាត្មាភាពបានថតបង្ហាញអញ្ចឹងគឺគេរក្សាសភ័ណភាពសម្បីតកន្លែងចោលសម្រាមហ្នឹងក៏គេរក្សាសភ័ណភាពដែរហើយនៅស្រុកជប៉ុននេះប្រសិនបើយើងចោលសម្រាមអត់បានត្រឹមត្រូវទេគេនឹងមកទូមានយើងហើយគេមកដល់ផ្ទះយើងតែម្ដងហើយគេដឹងណាគេដឹងថាផ្ទះណាយកសម្រាមអីទៅចោលគេដឹងដោយសារកន្លែងចោលសម្រាមនីមួយៗសុទ្ធតែមានកាមេរ៉ាហើយកាមេរ៉ាហ្នឹងយើងអត់ដឹងយើងអត់ដឹងថាគេដាក់ទៅណាដូចស្រុកជប៉ុននេះបច្ចេកវិទ្យាគឺទំនើបចឹងកើមើលទៅស្អាតចេះអត់មានឃើញអីទេប៉ុន្តែប្រសិនបើយើងដាក់សម្រាមអត់ល្អទេខាងអ្នកចោលសម្រាមគេមកប្រាប់យើងហ្នឹងតួយ៉ាងដូចនៅវត្តខ្មែរបៃតាធំនេះតាមដែលខ្ញុំគណៈអាត្មាភាពបានមកដល់ហ្នឹងឮញាតិញោមគាត់បានប្រាប់ថាកាលមុនដោយសារវត្តយើងមានកម្មវិធីច្រើនអញ្ចឹងយើងចោលសម្រាមវាច្រើនហើយច្រើនលឹះលុបពេកក៏គេមកសួរយើងដែរគេថាយើងប្រើសម្រាមវាច្រើនអញ្ចឹងថាមូលហេតុអីអញ្ចឹងពីព្រោះនៅវត្តនីមួយៗកណាគុណម្ចាស់ក៏ដូចញាតិញោមហ្នឹងបានដឹងហើយគឺពេលដែលមានកម្មវិធីម្ដងរបស់ប្រើប្រាស់គឺច្រើនជាពិសេសសំណល់ហ្នឹងតែម្ដងដោយសារយើងជុំគ្នាក្រោយពីកម្មវិធីហ្នឹងគឺសល់បាយសល់ទឹកអីហ្នឹងវាច្រើនអញ្ចឹងយើងយកទៅចោលទៅគេដល់គេមកយកគេឃើញវាច្រើនណាដល់ច្រើនគេឆ្ងល់មានន័យថាគេគិតថាយើងអត់សូវសន្សំសំចៃអីចឹងឧទាហរណ៍ថាបាយអីសល់ចោលចាក់អីចឹងទៅតែគេឃើញញឹកញឹកញយញយគេឆែកមើលកាមេរ៉ាគេឃើញគេមកសួរយើងហ៎ថាហេតុអីបានអ្នកចោលសម្រាមអីច្រើនឬក៏របស់ដែលយើងខ្ជះខ្ជាយអីចឹងហ្នឹងតាមតែខ្ញុំគណៈអាត្មាភាពដឹងពីញាតិញោមគាត់បានប្រាប់អញ្ចឹងឯងបន្ទាប់មកបានយើងបញ្យលប្រាប់គេអញ្ចឹងទៅគេក៏ងក់ក្បាលប៉ុន្តែគេក៏បានប្រាប់យើងថាឲ្យយើងនឹងសំចៃអញ្ចឹងតែអញ្ចឹងយើងវាខ្មាស់គេដែរណាយើងធ្លាប់តែអត់សូវសំចៃជាទូទៅនៅស្រុកយើងពលរដ្ឋមួយចំនួនហ្នឹងគឺអត់សូវមានការយល់ដឹងពីការទុកដាក់សម្រាមទេពិសេសការប្រើប្រាស់របស់ឲ្យផ្សេងផ្សេងគឺខ្ជះខ្ជាយទេយើងមើលតាពលរដ្ឋមួយចំនួនគ្រាន់តែគាត់ចូលហាងចង្ការគាត់ចូលតែ2នាក់ទេតែគាត់ក៏ម៉ង់មកហូបឡើង4 5មុខហើយគាត់បរិភោគហើយនៅសល់នឹងពោពាសហើយគាត់យល់ថាគាត់មានលុយទៅគាត់អាចទិញហូបតាមចិត្តអញ្ចឹងប៉ុន្តែគាត់អត់គិតថាពេលដែលរបស់នឹងសល់ទៅនឹងគេយកទៅណាទេបាទនៅស្រុកនេះគេហូបអីហ្នឹងគេហូបតែមកពោះទេគេអត់ឲ្យសល់ខ្ជះខ្ជាយអីអត់ទេនៅស្រុកនេះហើយខ្ញុំគណៈអាត្មាភាពលើកឡើងមកនេះមិនមែនបានន័យថាលើកឡើងតែតាមចិត្តឯងទេគឺមានការដឹងឮពីញាតិញោមដែលគាត់នៅស្រុកជប៉ុននេះញាតិញោមខ្លះនៅឡើង40ឆ្នាំ30ឆ្នាំអញ្ចឹងទៅក៏ដឹងព័ត៌មានខ្លះៗពីគាត់អញ្ចឹងក៏លើកយកមកបង្ហាញក្នុងវីដេអូនេះទៅអញ្ចឹងក្រៃលោកបករណាប្រគុណម្ចាស់និងញាតិញោមអីឆ្ងល់ថាអីចេះតែលើកអត់មានទឹកតាងអីមិនដឹងអញ្ចឹងជាទូទៅខ្ញុំក៏ណាលើកមកបង្ហាញក្នុងវីដេអូនេះជាទូទៅច្រើនទៅសួរញាតិញោមនឹងតាមការឃើញជាក់ស្ដែង